ការរស់នៅក្នុងរដ្ឋ Florida នេះគឺយើងជ្រើសរើសបានច្រើនណាស់បងប្អូនត្បិតតែនៅក្នុងអាមេរិកដែរដូចអ្នករស់នៅក្នុងរដ្ឋ Florida នេះគឺអាចប្រើជីវិតសាមញ្ញដូចនៅអាស៊ីយើងអញ្ចឹងមិនថាដាំដំណាំឬក៏ទៅរកក្តាមរកត្រីអីកាលពីមុនមកឮគេថាដើរដួសក្តាមអីអញ្ចឹងសប្បាយហ៎បងប្អូន មានអារម្មណ៍ថាចង់ទៅសាកល្បង តែពេលដែលបានសាកល្បងលើកទី1ហើយមកគឺជាប់ចិត្តតែម្ដង ដឹងថាដួសក្តាមនេះគឺសបាយខ្លាំងមែនតែនជាពិសេសអាចុះទឹកដួសនេះបងប្អូន ទឹករាក់រាក់ហើយកលេចទៅឃើញក្តាមដួសក្តាម ហើយចុះទឹកគ្នាច្រើនស្រែកជេរចាចពេញទឹកនិយាយពីសបាយខ្លាំងមែនតែនមិនបាច់ចាំទៅចំណាយលុយដើរលេងទៅដល់ណាទេបងប្អូនដួសក្តាមបានហូបហើយបានសបាយទៀត ប៉ះចឹងហ៎ជុំធុងប៉ុណ្ណាណីកន្លះធុងអូយហើយយកទៅណាអស់ចាំឡើងម្លងអេបងមនីអូលេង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 មកមកធុងមនីសាហាវប៉ិនដួសម៉េចជួយអញ្ចឹងបានស្ងាត់ស្ងាត់ហ្នឹងណាប៉ុណ្ណាស់មើល មិនដែលទៅដួសក្តាមគ្នាច្រើនយ៉ាងហ្នឹងទេបងប្អូនគ្នាច្រើនប៉ុណ្ណឹងហើយណាដួសក្តាមបានច្រើនទៀតកាលពីយប់មិញហ្នឹងគ្រាន់តែនាំគ្នាចុះទឹកដើរដួសក្តាមហ្នឹងមនុស្សនឹងចង់ពេញទឹកឯងគិតដំបូងថាមនុស្សហ្នឹងចង់ច្រើនជាងក្តាមទៀតប៉ុន្តែដល់តែពេលយប់បន្តិចទៅដួសក្តាមបានច្រើនណាស់បងប្អូនក្តាមឡើងច្រើនមែនទែនកាលពីយប់មិញពេលពួកខ្ញុំទៅដំបូងហ្នឹងរៀងនៅមេឃភ្លឺដែរទេបងប្អូនខ្ញុំទៅដល់ម៉ោង7កន្លះហើយមេឃវានៅភ្លឺទេហើយពេលហ្នឹងគឺគាត់តែចាប់ផ្ដើមចុះទៅហ្នឹងគឺអត់សូវមានក្តាមទេចាហើយក៏នាំគ្នាគិតថាអូនាំគ្នាមកច្រើនពេកឥឡូវហ្នឹងគឺមនុស្សច្រើនជាងក្តាមទៅទៀតមិនដឹងថាដួសក្តាមបានឬក៏អត់ទេហើយកាលពីម្សិលមិញហ្នឹងណាបងប្អូនហើយទឹកស្រកស្រកខ្លាំងមែនតើខ្ញុំមិនដែលឃើញទឹកស្រកដល់ប៉ុណ្ណឹងទេអត់មានទឹកអញ្ចឹងទៅតើដាក់ចដើចុះហ៎បងប្អូនកន្លែងនេះមើលពីលើច្រាំងទៅដូចជាមិនសូវជាខ្ពស់ទេអាចហក់បានណាប៉ុន្តែអត់ទេបងប្អូនក៏ពោះក្បាលមនុស្សយើងដែរចាចង់ខ្ពស់ជាងផងដល់ពេលអញ្ចឹងដាក់ចដើចុះទៅចុះទាំងអស់គ្នាម្ដងម្នាក់ម្ដងម្នាក់ទៅនឹងបើអត់យកចដើទៅទេអាចុះរួចអាឡើងវិញអត់រួចទេបងប្អូនក្រុមខ្ញុំនេះសុទ្ធតែជាក្រុមអ្នកស្នេហាវិស័យដើររកក្តាមដួសក្តាមឬក៏រកពគាដួសពគាអីហ្នឹងហើយ រអញ្ចឹងសប្បាយខ្លាំងមែនតើបើយើងទៅគ្នាតិចពេកក៏អត់សប្បាយដែរបងប្អូនដួសស្ងាត់ស្ងាត់ម្នាក់ឯងហ៎អាហ្នឹងដូចយើងគ្រាន់តែរកឲ្យបានហូបណាតែបើយើងចង់ទៅរកឲ្យសប្បាយគឺទៅមានគ្នាច្រើនអញ្ចឹងគឺសប្បាយខ្លាំងមែនតើឃើញចុះទៅឆ្ងាយឆ្ងាយអញ្ចឹងហ៎បងប្អូនទឹករាក់រាក់ទេអត់ទាំងដល់ជង្គង់ផងចាត្រឹមត្រឹមតែពោះជើងយើងនឹងឯងទឹកក៏អត់មានជ្រៅទេ ហើយតតែយប់ឡើងល្ងឹតល្ងឹតអញ្ចេះបងប្អូនបានក្តាមហ្នឹងវាវាមកចិត្តចិត្តណាចាវាវាពីទឹកជ្រៅមកពួកឯងយើងដើរនេះវាទឹករាក់រាក់ដែរទេដោយបងប្អូនឃើញនៅក្នុងវីដេអូអញ្ចឹងទឹកវានៅត្រឹមកជើងឬក៏ត្រឹមពោះជើងអីហ្នឹងឯងអត់ដល់ជង្គង់ទេគ្រាន់តែមេឃចាប់ល្ងឹតស្លឹបភ្លាមមកបន្តិចហ្នឹងណាបងប្អូនដឹងក្តាមមកពីណាពីណីទេគឺវាវាមកក្បែរក្បែរច្រាំងតែម្ដង មានន័យថាវាវាមកកន្លែងទឹករាក់រាក់ហ្នឹងណាបងប្អូនគៀនគៀនស្មៅហ្នឹងហើយយើងនាំគ្នាដើរដួសទៅនិយាយពីថាសបាយរឿងដួសក្តាមដើរឃើញដើរឃើញហ្មងបងប្អូនទៅដួសក្តាមម្ដងម្ដងមិនដែលគិតថាអូដោយសារតែឃ្លានក្តាមខ្លាំងពេកទៅទៅរកក្តាមហូបអីទេបងប្អូនភាកច្រើនពួកខ្ញុំទៅគឺចង់សបាយតែម្ដងពួកអីពេលអាចុះដួសក្តាមហ្នឹងសបាយខ្លាំងមែនតើអ្នកអត់ធ្លាប់ប្រហែលជាមើលវីដេអូនេះទៅគិតថាប្រហែលជាធម្មតាទេប៉ុន្តែបើបានចុះទៅមែនតើខ្លួនឯងហ្មងមិនដឹងថាសបាយខ្លាំងមែនតើហើយពួកខ្ញុំវិញណាដួសបានក្តាមមួយមួយនាំគ្នាស្រែកហូកជ្រាវពេញទឹកទៅដួសនេះដោយសារតែទឹកនឹងវាស្រកខ្លាំងអញ្ចឹងណាបងប្អូនបាននាំគ្នាចុះដួសអញ្ចឹងតែបើទឹកនឹងរៀងច្រើនពួកខ្ញុំអត់ចុះទឹកទេគឺឈរនៅលើច្រាំងនៅលើថ្មហ្នឹងចាំដួសនៅអាកលៀតកលៀតថ្មពេលដែលវាវាទៅដល់ក្បែរក្បែរកលៀតថ្មហ្នឹងគឺយើងដួសនៅក្នុងវិញប៉ុន្តែបើយើងឈរដួសនៅឯលើច្រាំងថ្មឯនោះអត់សូវបានច្រើនទេបងប្អូនពួកអីវាមិនមែនក្តាមទាំងអស់ ពេលវាទឹករៀងឡើងមិនដឹងតវាវាទៅដល់ច្រាំងនឹងទាំងអស់ហើយអត់ទេតែបើយើងដើរដួសអាតាមក្នុងស្មៅក្នុងអីហ្នឹងណាបងប្អូនគឺក្តាមនៅសងំនៅនឹងតែម្ដង គឺយើងស្រួលដួសបដ ாய் យប់មិញពួកខ្ញុំចុះទៅគ្នា9នាក់បងប្អូនឡើងមកលើគោកវិញអត់មានណាគេអត់ទេអន់ណាស់ក៏ដួសបានកន្លះធុងស្ពេត្រូដែរបងប្អូននិយាយពីសាច់ក្តាមណាប៉ុន្តែនៅពេលដែលយើងដើរដួសវាតាមស្មៅឬក៏តាមទឹករាក់ៗនេះភាកច្រើនគឺអត់មានក្តាមញីទេបងប្អូនសុទ្ធតែក្តាមឈ្មោលទាំងអស់ប៉ុន្តែសម្រាប់បងប្អូនដែលចង់ដើររកក្តាមដួសក្តាមនៅក្នុងទឹករឿងយប់ប្រលប់អីចឹងណាបងប្អូនខ្ញុំrecommend ឲ្យថាបងប្អូនបើចង់មកគួរតែមកគ្នាច្រើនអញ្ចឹងបានសប្បាយហើយមួយទៀតក៏មានសុវត្ថិភាពដែរបើយើងមកតែម្នាក់ឯងជួនកាលទៅល្ងឹតមុខដួលនឹងទឹកអាទឹកត្រឹមកជើងហ្នឹងណាចាក៏កិច្ចមិនផុតដែរកាលពីយប់មិញខ្ញុំដើរដួសក្តាមហ្នឹងមិនមែនដួសតែក្តាមទេបងប្អូនរើសបានទាំងខ្យងមកទៀតចាទុកយកមកឆាក្តៅអីដែរណាឆ្ងាញ់ដូចគ្នា ហើយយប់មិញហ្នឹងក៏មានដូចជាបកាដែរបងប្អូនប៉ិនប៉ិនមករៀមដៃដែរប៉ុន្តែពួកខ្ញុំដួសចាប់អត់បានទេដោយសារតែកត្រងហ្នឹងប្រហោងវាធំធំពេកតែក្តាមណារៀងទូចស្ទើរបន្តិចហ្នឹងក៏មិនជាប់កត្រងផងតើតែក្តាមហ្នឹងធំមកល្មមដែរมันបានដួសកើតពេលចុះទឹកម្ដងម្ដងដើររតើតែមានធុងមួយតាមខ្លួនរៀងរៀងខ្លួន ដួសបានចាក់ចូលធុងដួសបានចាក់ចូលធុងហើយបើថាចាំយកអាក្តាមដួសបាននឹងយកមកចាក់នឹងធុងនឹងច្រាំងនេះវិញទៅដួសវិញដួសមិនតាន់គេទេបងប្អូនតើតែដើរដួសអូសធុងតាមខ្លួនអញ្ចឹងគឺថាម្នាក់ម្នាក់បានច្រើនមែនតែនកាលពីយុគមិញសបាយខ្លាំងសាហាវគាត់នេះមិញហ្នឹងគឺគាត់ជំនាញដួសមែនតែនបងប្អូនគេដួសមិនបានក៏គាត់ដួសបានច្រើនដែរដល់ម៉ោង9យប់បងប្អូនម្នាក់ម្នាក់អត់ចង់ឡើងពីទឹកទេព្រោះអីនៅដួសសបាយហើយនៅកំពុងតែពេញដួសបានណាថ្មហ្នឹងពងពេញក្តាមដួសបានតែម្ដងអត់ចង់ឡើងពីទឹកទេប៉ុន្តែដោយសាររៀងយប់ហើយម្នាក់ម្នាក់ត្រូវការទៅផ្ទះដើម្បីធ្វើនេះធ្វើនោះទៀតចឹងនាំមកនេះលទ្ធផលគ្រប់គ្នាដែលទៅរកបានអត់មានពីណាថាដួសមិនបានទេយប់មិញនឹងអន់ណាស់ក៏កន្លះធុងស្ពេត្រូដែរបងប្អូនអញ្ចឹងហើយបានសបាយបងប្អូនតពេលយើងត្រក្តាមបើយើងដួសក្តាមអត់បានក៏អត់សូវសបាយដែរអាដើរមើលអត់ឃើញហ្នឹងណាតែអាដើរទៅកលេចឃើញកលេចឃើញអញ្ចឹងវាពីសបាយនោះសបាយឲ្យតែក្តាមបានមកថ្មីថ្មីហ្នឹងគឺបញ្ញាប់ធ្វើហូបហើយបងប្អូនអត់មានស្ងោដាក់ទូទេឥឡូវហ្នឹងយកមកឆាទៅយកមកស្ងោជ្រលក់ទឹកត្រីកោះកុងទៅព្រោះក្តាមនៅស្រស់ស្រស់ថ្មីថ្មីយើងទៅបម្របានអញ្ចឹងបងប្អូនពេលធ្វើមហូបឆ្ងាញ់មែនតែនមានជាតិតែម្ដងក្តាមក៏នៅល្អល្អទៀតក្តាមរកបានកាលពីម្សិលមិញណាមិនតាន់អស់ផងហើយនឹកឃើញកាលពីយប់មិញរវាសបាយខ្លាំងពេកនាំគ្នាទៅទៀតទៅមកក្រុមទៀតចុះទឹកគ្នាច្រើនជាងម្សិលមិញទៀតសបាយហូរក៏ជ្រាវម្នាក់ម្នាក់អត់ចង់ឡើងពីទឹកទេដួសបានច្រើនហើយសបាយមែនតែនក្តាមសមុទ្របើយើងរកមកបានច្រើនយើងហូបមិនអស់ទេយកមកធ្វើក្តាមប្រៃបែបនេះគឺទុកហូបបានយូរបងប្អូនអាចរាប់ខែហើយវិធីធ្វើបនខ្ញុំហ្នឹងគឺខ្ញុំយកក្តាមមកហ្នឹងខ្ញុំដុសច្រាសលាងវាឲ្យស្អាតសិនណាបងប្អូនពួកអីខ្ញុំត្រាំវាទាំងមូលតែម្ដងដុសច្រាសលាងវាស្អាតហើយយកវាមកដាក់ក្នុងកញ្ច្រែងសរោះទឹកសិនបងប្អូនឲ្យវាសោះទឹកមកសន្ទុះសិនចាំយើងយកមកដាក់កែវកែវហ្នឹងត្រូវតែជាកែវថ្មកុំប្រើកែវជ័របងប្អូនហើយទឹកត្រីដែលខ្ញុំប្រើខ្ញុំប្រើប្រភេទនេះបងប្អូនក្តាមសមុទ្រប្រៃគេអត់ប្រើទឹកអំបិលទេបងប្អូនគឺគេប្រើទឹកត្រីតែម្ដងយកមកដាក់ត្រាំត្រាំវាឲ្យលិចតែម្ដងហើយគ្របឲ្យចិត្តទុករយៈពេល3ថ្ងៃបងប្អូនគឺល្មមញ៉ាំហើយយើងអាចចាក់ទឹកត្រីនឹងចេញហើយទុកតែក្តាមទៅយកដាក់ក្នុងទូត្រជាក់ត្រជាក់ទៅហូបបានរាប់ខែបងប្អូនណាចង់ដាំផ្កាឈូករត់លម្អមុខផ្ទះអីកុំយកមកដាំឲ្យចំមុខផ្ទះដូចខ្ញុំនេះដើមធំធំណាបងប្អូនហើយអត់ទាន់ចេញផ្កាទៀតនិយាយពីស្លឹកវិញឲ្យប្រប៉ិនខ្លួនមនុស្សមួយស្លឹកមួយស្លឹកឥឡូវបាំងមុខផ្ទះអស់លីងហើយហើយអត់ទាន់ចេញផ្កាទៀតតាមមើលទៅដើមផ្កាឈូករត់នេះបែបកពស់ផ្ទះខ្ញុំហីបានវាអាចចេញផ្កាបានអញ្ចឹងបងប្អូនបើចង់ដាំផ្កាឈូករត់ដាំជាហៀងជាហៀងផ្ទះទៅបងប្អូនតែកុំដាំចំមុខផ្ទះតែដាំចំមុខផ្ទះអញ្ចឹងបងប្អូនបាំងល្ងឹត ចាប់ពីខែ5នេះទៅ គឺនៅខាងរដ្ឋផ្លូដានេះដល់រដូវផ្លែឈើហូបផ្លែហើយបងប្អូនផ្លែឈើខ្លះយើងហូបពីខ្ចីទៅបាន ដូចជាកទួតស្វាយអីហ្នឹងផ្លែឈើខ្លះគឺយើងត្រូវរងចាំវារហូតដល់ពេលទុំឥឡូវនេះគឺជារដូវផ្លែលីឈីហើយហើយលីឈីក៏ចិត្តទុំដែរបងប្អូនខែហ្នឹង គេដាំដំណាំបន្លែបកានៅជុំវិញផ្ទះដើម្បីឲ្យបានហូបហ៎បងប្អូនប៉ុន្តែខ្ញុំវិញមិនមែនត្រឹមតែដើម្បីបានហូបទេការដាំដំណាំជុំវិញផ្ទះខ្ញុំនេះគឺខ្ញុំដាំដើម្បីជួយលើកសម្រស់ផ្ទះដែរណាបងប្អូនជាពិសេសការដាំដំណាំរបស់ខ្ញុំនេះជួយកាត់បន្ថយការគិតកាត់ stress ខ្ញុំច្រើនដែរតាបងប្អូនគេថាចេញពីធ្វើការមកហត់ហើយមកធ្វើតំណាំមើលថែតំណាំឲ្យហត់ទៀតតែសម្រាប់ខ្ញុំអត់គិតចឹងទេបងប្អូន ទៅធ្វើការនោះហត់ហើយប៉ុន្តែពេលដែលបកមកផ្ទះវិញយើងឃើញតំណាំមកដាំអានេះចាកាត់អានេះធ្វើអានោះហើយអាចបេះបន្លែយកបកានឹងយកទៅធ្វើម្ហូបទៀតគឺធ្វើឲ្យមានអារម្មណ៍ថាសប្បាយចិត្តវិញ កុំថាឡើយតែស្វាយកែវលមៀតដែលនៅអាមេរិកនឹងមានដាំហើយដុះបាននោះបងប្អូន មានគ្រប់ប្រភេទស្វាយទាំងអស់ហើយច្រើនជាងនៅស្រុកខ្មែរយើងទៀតបើនិយាយពីពូជស្វាយមិនថាពូជស្វាយមកពីតំបន់ណាឬក៏ប្រទេសណាទេក៏នៅអាមេរិកនេះអាចដាំបានដែរព្រោះនៅអាមេរិកនេះមនុស្សគឺមកពីគ្រប់ជាតិសាសន៍ទាំងអស់ពីគ្រប់ប្រទេសទាំងអស់មករស់នៅច្បុកច្បល់គ្នានៅក្នុងអាមេរិកនេះហើយសាសន៍គេផ្សេងផ្សេងហ្នឹងក៏មិនខុសអីពីខ្មែរដែរបងប្អូនពេលដែលមករស់នៅដល់អាមេរិកហ្នឹងគឺអ្វីដែលយើងធ្លាប់ហូបអ្វីធ្លាប់ដាំអ្វីធ្លាប់ធ្វើហ្នឹងគឺយកមកធ្វើយកមកដាំយកមកហូបនៅអាមេរិកនេះឯងនៅអាមេរិកនេះតាមបងប្អូននៅខ្មែរភាគច្រើនគាត់គិតថានៅអាមេរិកត្រជាក់ខ្លាំងធ្លាក់តកអត់អាចដាំដំណាំអាស៊ីយើងបានអត់ទេបងប្អូនមានរដ្ឋខ្លះដូចនៅស្រុកខ្មែរអញ្ចឹងដែលមានអាកាសធាតុប្រហាក់ប្រហែលនឹងនៅស្រុកខ្មែរយើងដែរចាមិនទាំងអស់នៅក្នុងអាមេរិកហ្នឹងគឺសុទ្ធតែត្រជាក់កកទេដោយរដ្ឋផ្លូដាដោយនៅហាវ៉ៃអីហ្នឹងគឺសុទ្ធតែដូចខ្មែរយើងទេបងប្អូនអញ្ចឹងការដាំដុះការហូបចុកគឺគេធ្វើបានដូចនៅតែស្រុកយើងដែរហ្នឹងហើយក៏មានបងប្អូនខ្លះនៅឆ្ងល់ទៀតតើបានពូជពីណាយកមកដាំបានគ្រាប់ពីណាយកមកដាំអឺឥឡូវនេះគឺគេយកមកដោយស្របច្បាប់ច្រើនយ៉ាងណាស់បងប្អូនមិនមែនចាំបាច់លួចចាំបាច់អីឆក់កដៀតអីដូចកាលពីមុនទេឥឡូវនេះតាមទីផ្សារគេមិនខ្វះទេរឿងលក់ពូជដំណាំបងប្អូនមានគ្រប់ប្រភេទទាំងអស់ឥឡូវហ្នឹងឲ្យតែយើងអាសាដាំឲ្យតែយើងចង់ញ៉ាំដាំទៅបច្ចុប្បន្ននេះអាកាំងចេះហូបម្ហូបខ្មែរចេះហូបម្ហូបសាសផ្សេងផ្សេងសឹងតែគ្រប់ប្រទេសទាំងអស់មិនមែនចាំហូបតែ burger ហូបតែ pizza ហូបតែនំប៉័ងដូចមុនទេបងប្អូនអាកាំងខ្លះហូបបាយជាប្រចាំដូចតែខ្មែរយើងដែរហ្នឹងការហូបចុកក៏ដូចគ្នាដែរបងប្អូនមកដល់អាមេរិកនេះមិនខ្វះប្រភេទម្ហូបទេបងប្អូនមកពីគ្រប់ប្រទេសទាំងអស់គ្រប់ជាតិសាសន៍ទាំងអស់គ្រាន់តែថាបន្លែផ្លែឈើលក្ខណៈអាស៊ីយើងរៀងថ្លៃជាងអឺបោះអាកាំងបងប្អូនពួកអីអាស៊ីយើងដាំបានមិនបានគ្រប់រដ្ឋទាំងអស់ទេដែលដាំបានតែរដ្ឋមួយចំនួនទូចទេរដ្ឋខ្លះគាត់ដាំអត់បានប៉ុន្តែគាត់ទិញពីរដ្ឋដែលដាំបានអញ្ចឹងទៅក៏រៀងថ្លៃបន្តិចទៅអញ្ចឹងហើយបានខ្ញុំធ្លាប់ប្រាប់បងប្អូនថានៅអាមេរិកនេះឥឡូវមិនខ្វះរបស់ហូបចុកដូចលក្ខណៈអាស៊ីយើងទេគឺដូចគ្នាបេះបិទឥឡូវហ្នឹងហ៎មានអ្នកឆ្ងល់មួយទៀតថានៅអាមេរិកខ្វះតរ៉េនដាំតរ៉េនអត់បាន ខុសហើយបងប្អូនឥឡូវនេះអ្នកអាមេរិកចាប់ផ្ដើមដាំតរ៉េនហើយគាត់ណាំមិនទាន់បានផលមិនទាន់បានផ្លែយកមកលក់អញ្ចឹងតរ៉េនហូបរាល់ថ្ងៃនេះនៅនាំចូលមកពីខ្មែរមកពីថៃមកពីចិននៅឡើយទេ តែបន្តិចទៀតទៅតែប្រហែលឆ្នាំទៀតហ្នឹងគឺអត់បាននាំចូលមកទេពួកអីមានរបស់ហូបសពគ្រប់បែបយ៉ាងនៅអាមេរិកនេះឯងតែរឿងមួយទៀតដែលនៅតែនាំចូលគឺអង្ករឲ្យបងប្អូនពីព្រោះអីអង្ករនៅអាមេរិកនេះដាំបានតែអត់ឆ្ងាញ់ដូចអង្ករដាំបាននៅស្រុកខ្មែរយើងសោះអង្ករស្រូវដែលដាំនៅស្រុកយើងក៏អូបឈ្ងុយទន់ល្មើយតែនៅស្រុកនេះអត់ឆ្ងាញ់ដូចនៅស្រុកយើងទេស្របមកអ្នកដែលចង់ដឹងថានៅអាមេរិកឬក៏នៅរដ្ឋផ្លូដារស់នៅមិនខ្មិចណាតាមដានវីដេអូខ្ញុំ។